Vào. Hello, ta khi tao quạt chuyện đi đây. Chuyện chuyện chuyện. Ta đã mang cái này ôm cho bạn ấy không tranh mà lúc sai bóng sẽ nó chết ơi. Ta. Hello hello. Tạm biệt đi. Còn mua đó châu châu khả là ok. Ơ chỉ làm châu ở lại vậy. Hello hello hello. Chui xem quay xem quay ai đó fan fan ngóc nè. Ta. Chẳng một lệt hả quay. Tao dưỡng chặt đam ở hiện tượng hôn mặt tiết đó là nọp chất đấy. Chanh màu hai, chanh màu hai. Còn hiện tượng mọt đấy. Ta chạy kia hiện tượng mọt đẹp. Thôi cả bỏ sạch bài chanh đó. Vì phù ấy nhưng tình hiểu chung mong sạch bài quạt xo hai. Phần tay quạt nơi tại trong bỏ tiết. Phù ấy ở bài xo tay ở ọt ọt sạch tha ọt mơ tới biệt ở chanh màu lẹp nạ ha ở chạy trắng à lấy ní cứ quật bọ đầm bay thơ ca bọ háo đầm bay chạy trắng tay mình đo ngập chất ta lấy chặt đam bọ anh mơ mỏng á ta lấy chặt đam bọ á bọ chơi môn này bọ đánh môn ấy chú xe mua cho xe cho xe á xe ca là chở mà bọ free ê vì phụ ấy chú mua nữa mình khé cọp xử lý món á cọp xử lý ri ri bong bao ngập chất ngập bẹt đâu nên là lấy bong bao khơi nhỉ cứ tha hia tận ngoặt ở hai món nọp chất à thế xem ơi xem ơi crack đi crack đi nè lấy khơi nhé bóp on nè cứ tham ma tặng tiếng món nọp chất ơi hia tận ngoặt còn hia tận ngoặt á hẹp hai bóp on vậy tới cứ tha bọ bay cứ xuống mền tên món ăn mình phải bà e bởi do tận bọ hôm nay rất tài nghe nghe mền tên á cho xe xe ban can để chấn free chun mong chliet đấy nè ngày nay chliet mền tên mong chliet xong pe mần ti tiệt tê nè cứ tha trong sa trong so chay nhanh cứ dương bọ bay chay nhanh dương đừng từ tua bán bay đỏ chay thay mày nhanh mong nè nhé thay nhé nọp chặt ơi mau này sủa mền tên đôi ừ ồ này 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 mau này sủa khăng á sủa mà sần nóc mong á nơi mà nghiêm ai ta kẹp bọ ấy mà bọn đó hàng nè, ok, free chun mong nhưng free thẩm ngay tí đạch chân năm nâng ấy nè, nhưng chụp free ấy mà bọn đó hàng nhưng free thẩm đạch chân năm nè, nhưng mà cất sẻ bài tay tỏ chui xe nhóm nè chui xe nhóm nhưng mà cất sẻ bài nhưng free sẻ bài đọt đạch chân năm nè, lọc chất nè thơ ca xe bong mùi mau bong ôn xe mùi nè, hay nhưng thơ ca free chun đọt đạch chân năm nâng nhưng cất sẻ bài với nháy nè, lọc chất nè chẳng phải ca xe nhưng mà ban chở nhưng free chun đại bọ đòi free tạm đòn nó ở mình cơ sở là tê cứ cất tập hình bọ e đó lại hình bọ dương tại ha sập đờ la tê bọ ban pin mà tua luôn á xin lập chất tặng ông kia thưa ca cho chui xe mui nhé xe ban ca là chở cứ dương mà thưa ca bọ bay đòi free admin là cất sở là tê hay dương xe mui nhé đầm bay ở đăng thao âm mk thì bọn mình khê chứ cứ cọp bằng phần nè cứ tha chui xe môi nè ơi lo on hello free ai kê bong free xe ba on free xe ba bởi tên có free xe ba đi khnia free đậm chun hay bởi mặc bọn đó hang bong free chun tiệt bọn free nè bong cất tài thay thế nhé cứ bong ở thang bong cứ free bọn nè đo ngày môi với bong free bong thức ca bọn ở free đo ngày môi nè lập chật ở miền ca chư ấy tiếng on nè lập chật nè ở miền chư ấy tê on nè hao mạch bong hai sắp on hai sắp đờ lá sản lập chất đấy hàng bong này làm vốn mua sa đầm cơ bưng nè mà ở một bọn đó hàng cứ bong free tay mà đo nè free hiện vật chất tí có mấy cái snai ha ôi chắc ngành đầy này bong bong nát khơi nhé nè chơi nhé nè tranh giả hai món bong bong sủ là mình tên bong ăn chư tê free cái bong free bọ nè, sản phẩm chất nè, mọi bọ đó hàng cứ bọ free, thưa ca free bọ chun tay mà đòn nè, dương free sẻ và nè, dương cứ tập hình bọ e nè, sản phẩm chất nè, nè mơ nè, mới chân mau xuống lắng à, nhóm hai chân nhỉ, nhóm hai chân nhóm chân là tục tiệt, chân nhóm hai chân tay mà đòn, ngày nay nhóm thưa ca lươn lươn mình thêm xe môi crack kia crack dương, chui xe ban chớn nơi nè, đâu vùng mũ sàm cây on, vùng mũ sàm cây, vùng mũ sàm đầm cây nè, nọc chất, nọc bẹt đòn, nè nhóm mà thưa ca cắt cắt đầy xa ấy ở nhóm mà ngày nay cứ ở ấp xe miền tây chở này nó chui xe bong quế mà xe ban chở nó nhóm lai
ខ្លីប៉ុន្តែមានន័យខ្ពស់តែម្ដងព្រោះអីកាត់លូហ្មងនេះបកយកបកយកតែហ្មងណាហើយបើយើងយកទៅបកនៅផ្ទះហើយតែស្រួលបងប្អូនណាអត់មានឈឺទេបកឲ្យមានតែល្ហើយល្ហើយតិចតិចអូវិញអត់ទេហើយសំណប់ចិត្តណាដែលគាត់នេះជួយសៀមមួយមកជួយសៀមមួយទៅសៀមមួយក្រាស់គេក្រាស់យើងសៀមខ្ញុំខ្មៅខ្លាំងណាបកម្ដងសបងបើអូនមកបកដល់ហាងមកទៅបងបកជូនបើសិនជាខ្មៅខ្លាំងបកពីរដងអូនណាបងគនីជូនសដោយសម្លេងណាសដោយកដាស់ហ្មងប្រើជាមួយ VIP តែបើសិនជាអូនចង់បកហើយប្រើជាមួយ MNK ក៏បានដែរអូនឈុត MNK ឈុតធំ100ណាឈុតតូច70ឈុត VIP ឈុតធំ250ចំណែកឈុតតូច150ទៅ VIP គឺដូចមានដូចគ្នាហ្នឹងឈុតហ្មងប៉ុន្តែបើសិនជាអូនយកតែឈុតបកគឺតែ50ទេណប់ចិត្តណា free ជូន free ដឹកជូនជូនអូយឆ្ងាញ់ណាស់លោកអើយឈប់ឈប់ឈប់ឲ្យគេមើលមួយឲ្យច្រើនច្រើនតិចមែនមើលលើកជើងអូហូចាចាបងប្អូនអើយនេះសុទ្ធតែស្បែកហ្មងមិនស្បែកមាន់ទេណានេះស្បែកជ្រូកក៏ជឿទៅកំពងមកណាអូហូយស្រួលខ្លាំងណាបងប្អូនណាអូ my god អូលោកព្រះនេះណប់ចិត្តអើយនេះណាបកសាហាវណាជួយមួយជួយមួយស្យាមមួយស្យាមមួយស្យាមឲ្យបានច្រើនបងហ្វ្រីបកមកណាបងហ្វ្រីដល់ថ្ងៃមួយណាអូនណាបងធ្វើការប្រម៉ូសិនដល់ថ្ងៃមួយបងឈប់ហ្វ្រីឯងហ្វ្រីបកនេះជូនអូនណាមកបកដល់ហាងបងហ្វ្រីបកអញ្ចឹងបងគិតតែថ្លៃព្រេងឯងបងគិតតែថ្លៃប្រេងគុតតែសំណប់ចិត្តណាជួយស្យាបងឲ្យបានច្រើនច្រើន idol fan របស់អ្នកគ្នាអូយអញអញហេតុមកហេតុមកហេតុមកកប់ស្រីកប់ស្រីមកថតសិលឹកឯថតសិលឹកឯអីថាមិនចង់ថតទេខ្ជិលថតហ៎ប៉ណ្ណឹងទៅរវល់ចង់ឡំពេលណាថតទៀតឯងហេឡូហេឡូជួយសៀមមួយក្រាស់គេក្រាស់យើងទៅដល់ណាដល់ណាយាយនេះអញខ្ញុំខ្មៅខ្លាំងអញ្ចឹងខ្ញុំយកឈុតធំហ្មងអូខេអូនយកឈុតធំហ្មងក៏បានដែរបើអូនយកទៅបកដល់ទៀះណាបងហ្វ្រីជូនដូចគ្នានិយាយរួមតើអូនយកទៅប្រើទៅដាច់ឆ្នាំនេះគឺបងហ្វ្រីសាហាវណាអញ្ចឹងសំណប់ចិត្តណាដែលគាត់អូដឺយកឈុតធំមកអូនមកពេញចិត្តហ្មងតម្លៃតា250ឯងឈុតធំ250ហ្នឹងបងឲ្យអូនព្រេងបកអូន2ដបណាហើយអូនយកទៅអ្នកដែលគាត់ខ្មៅខ្លាំងបងប្រាប់បងហ្វ្រីមកដបទៀតបើយកឈុតធំ250ឲ្យអូនឯងបកបាន2ដងណាសំណប់ចិត្តមួយខែហើយអូនឯងបកមួយខែហើយមួយខែទៀតបកទៀតអញ្ចឹងអ្នកដែលខ្មៅខ្លាំងបងធានាជូនបងធានាជូនថាមកសគាត់ចិត្តពេញចិត្តអូនតែម្ដងណាប់ចិត្តអញ្ចឹងសំណប់ចិត្តអាចជួយស្ញាមួយសអីចាំមួយថ្ងៃវាតាំងទាំង2 4មួយថ្ងៃអីគេអូនក្មេងល្ងងក្មេងល្ងងអូនជួយប្រាប់បងម្ដងទៀតមកជួយខមមិនងទៀតបងមើលអត់ដាច់ទេអូនណាបានថ្ងៃអីគេអូនជួយប្រាប់បងម្ដងទៀតហ្នឹងទៅជួយលក3 3K ហើយចាអ៊ូច្រើនណាស់ចាចាអូនជួយសៀបបងមួយណប់ចិត្តចង់បកដែរហើយអស់ប្រមាណដែរចា250ឈុតធំឈុតតូច150តែចំណាយតែយកតែព្រេងបកគឺតែ50ដុល្លារឯងបងអឹមចឹងបិចឹងហើយអេចាញ់មើលទៅអេចាញ់មើលទៅបែកនេះយ៉ាប់អីយ៉ាប់ណែណែណែសាហាវកប់សេរីរីរីតែម្ដងណាណប់ចិត្តណាជួយស្ញាមួយស្ញាមួយអូហូយអញឯងណែមើលចាញ់ស្អីគេមកអើយចាញ់អស់ហើយស្នាមអីក៏គ្មានសល់ដែរណាបកលៀបលេបកលៀបលេណែចាញ់សាហាវបងប្អូនអើយនេះឃើញអីអញ្ចឹងបងប្អូនជួយស្ញាខ្ញុំមួយណាហើយមកបកដល់ហាងបានហើយជើងណែមើលជើងអូហូចាញ់មកសាហាវបងប្អូនអើយនេះឃើញអីអូយលើកតិចកែមឡើយវ៉ះចាគាត់ជាស្រីស្អាតចាបើមិនចឹងទេខ្ញុំប្រាប់ណាចឹងឲ្យយើងស្អាតហើយគាត់ក៏សដែរណា
ប៉ុន្តែដល់ពេលដែលយើងបកទៅហិតតែសអលូហ្មងហើយលាបឡេឆាក់ចូលខាត់ស្បែកមួយខែបើថាមិនប្រែខ្លាយជាប្រលសទេមិនបាច់មករហូតខ្ញុំមិនទៀតទេឈឺអត់បងអត់ឈឺទេខ្ញុំចង់ទៅបកដល់កន្លែងចាស់ចាចាបានអូន How much how much អូ50អូន50មកបកដល់កន្លែងបងហ្វ្រីហ៎បងហ្វ្រីណាបកដល់កន្លែងបងហ្វ្រីអូនណប់ចាស់ណប់ចិត្តបេះដូងតាមប្រមាថឲ្យបកមុខហ្មងនេះបកមុខហើយឡើងចឹងអូយចេញសាហាវមែនណាបងប្អូនណាបងប្អូនខ្ញុំអត់កុហកបងប្អូនទេរ៉ូស៊ីខ្ញុំមិនមែនរ៉ូស៊ីតែមួយថ្ងៃណាបងប្អូនណាហើយអញ្ចឹងដូចស្នាប់ចិត្តទាំងអស់គ្នាដឹងហើយអញ្ចឹងបើសិនជាបានរបស់ខ្ញុំដូចត្រូវចាំថាភេបករបស់ខ្ញុំគឺសម្គាល់ logo នេះណាមួយដបនេះគឺ50ដុល្លារបងប្អូនចំណាំ logo អក្សរ M ណាបងម៉ាចា Mរំលេចដោយពណ៌ទឹកមាសភ្លេកភ្លេកតែម្ដង50ដុល្លារបងប្អូនបកបានពេញមួយតួខ្លួនដូចអញ្ចឹងណានេះឥឡូវគាត់បកអស់ហើយថ្ងៃនេះខ្ញុំធ្វើការកាត់កាត់មែនទែនអត់ចង់ឡាយយូរដោយសារខ្ញុំរវល់ខ្លាំងណាបងប្អូនអើយអញ្ចឹងអធិស្ឋានមែនទែនណាអញ្ចឹងសំណប់ចិត្តណាដែលគាត់ចង់បកស្បែកកុំភ្លេចតអ្នកតំណងមកតលាក់លេខទូរស័ព្ទមកតលាក់ទីតាំងបងដាក់ឲ្យដល់កន្លែងតែម្ដងណាសំណប់ចិត្តណាបកមួយដងហ្នឹងបង50អូនចង់ចង់សួរបងថាមួយថ្ងៃបានវាចាញ់ទឹកទី2បងអូ3ថ្ងៃអូន3ថ្ងៃណប់ចិត្តសុំមើលទឹកបកនេះអូននេះណាជាមួយនឹងទឹកបកបបងព្រៃបកបបងគឺកប់សេរីរីរីតែម្ដងណាជាមួយនឹង logo យ៉ាងច្បាស់កន្លែងគឺ M ណាអក្សរ M រុំពាត់ដោយ M តែម្ដងសម្រាប់ចិត្តខ្ញុំខ្មៅខ្លាំងណាស់ហើយអាអូននឹងប៉ាឆ្ងាញ់តើសអទាំងអស់អត់ហ្នឹងហើយសទាំងអស់អូនណៃចង់យកទៅម៉េចធ្វើអីធ្វើទៅយកទៅបកខ្លួនឯងស្រួលបកឡើងណាចង់បកឡើងណាកន្លះកលៀតណាអូនបកបានទាំងអស់ណាណប់ចិត្តទុកប៉ុន្មានម៉ោងបង2ម៉ោងអូនបកខ្មៅខ្លាំងអញ្ចឹងបក2ដងបានសមែនបងចាអូនបក2ដងបងធនីណាចង់បកហើយស្ទីមបានអត់បានអូនបាននៅថៃទិញបានអត់បងមានសាខានៅថៃអូនមានសាខានៅថៃណាអត់ចិត្តនេះសាខានៅថៃបើបកឲ្យអត់បងអើអូនមកហាងបងបកឲ្យណាសមាអសសំសមាបតីសមាបតីអូនបកឈឺអត់បងអត់ឈឺទេអូនអត់ឈឺទេនេះបងប្អូនមើលអត់មានឈឺទេណាសំណប់ចិត្តណា50ដុល្លារបងប្អូនបងប្អូនយកជាមួយនឹងឈុត VIP ឈុតធំ2ឲ្យ5ណាហើយយើងធានាជូនមានព្រេងបកក្នុងនោះទៀតបកអត់2ដងសម្រាប់អ្នកខ្មៅខ្លះប្រាប់ខ្ញុំដាក់ព្រេងបក2ប៉ុន្តែបើអ្នកដែលគាត់ប្រាប់ខ្ញុំថាបើគាត់ថាគាត់ចង់បកតែម្ដងទេតែគាត់អូខេហើយខ្ញុំនឹងប្រើ VIP ឲ្យគាត់សេរីមកហើយខ្ញុំនឹង free សរុបជូនទៀតណាបងប្អូនអញ្ចឹងបងប្អូនជួយស្ញាមួយជិតអត់នៅណាបងនៅរង្វង់មូសាដំកៅពឹងមាសរង្វង់មូសាដំកៅអូនអូហូច្រើនណាស់ច្រើនណាស់ចូលច្រើនណាស់ម៉ានខែបានបកបានទៀតនោះមួយខែបកបានទៀតហើយអូនមួយខែបកបានទៀតណាណប់ចិត្តនេះមួយខែបកបានទៀតហើយឥឡូវជួយសៀងបងមួយណាសៀងឲ្យបានច្រើនបងប្រម៉ូសិនដល់ដាច់ឆ្នាំហ្នឹងអញ្ចឹងសំណប់ចិត្តអាចមកបកនៅហាងបានដោយហ្វ្រីហ្មងណាគិតតែខ្លាំងព្រេងបកអីអូនអូលេបកាឈូកលេបកាឈូកនោះមានអូនហុចលេបកាឈូកអត់បងតិចអូលេបកាឈូកមែនហ្នឹងហើយលេបកាឈូកហ្នឹងគឺនេះណាមិនថាបរិយនារីគាត់អាចបកលាបបានទាំងអស់ណាក្អូបណាសាច់ពណ៌កាឈូកហើយអូសូមហ្វូមអ្នកដែលគាត់មុខស្បែកមុខខ្មៅគាត់គ្រាន់តែដុសជាមួយនឹងហ្វូមរបស់ខ្ញុំហ្វូមរបស់ខ្ញុំវិញគាត់សេរីរីរីតែម្ដងជាមួយនឹងហ្វូមរបស់ខ្ញុំបងប្អូនខ្ញុំលៀងទៅណា18000រៀលឯណាធ្វើការអូដឺខ្ញុំអូដឺជូនដល់ផ្ទះណាខ្ញុំនេះជាមួយបងប្អូនណាដែលគាត់នេះមានបញ្ហាលើស្បែកមុខណាជាមួយលៀងនឹងហ្វូមណា18000ឯណាមួយកំប៉ុង18000រៀលហើយជាមួយនឹងនៅណាបងនៅរង្វង់មូសាដំកៅណានៅណាបងរង្វង់មូសាដំកៅបើមានមកជួយសៀងបងមួយមកហ្វ្រីជូនណាបានថ្ងៃស្ទីមបានបងហេមកស្ទីមថ្ងៃណាក៏បានដែរបងអូនបកហើយសិនចាំបងប្រាប់ណាបានខែបកបានទៀតមួយខែអូនអត់ទេអូនណាអត់អីអត់មានអីទាំងអស់គឺបោះបងអត់មានប៉ះពាល់ទេចំណាំណាមិនមានក្លិនអត់មានពណ៌ណាជាមួយបោះបង
50អូនបក50ណាបងប្រមូលសិនដល់ខែ11អឺដល់ដាច់ខែហ្នឹងឯណាដាច់ឆ្នាំហ្នឹងគឺបងឡើងថ្លៃវិញហើយអឺឥឡូវហ្នឹងគឺបងប្រមូលសិនមកបក់ដល់ហាងតែ50ទេមកបក់ដល់ហាង50បងដាច់ខែបិទឆ្នាំហ្នឹងបងឈប់ឯណាអូនណាប៉ុន្មានថ្ងៃអឺបានខាងបងបក់មកមួយខែបក់បានទៀតទេសម្រាប់អ្នកដែលគាត់ខ្មៅខ្លាំងណាអូនណាបើខ្វាយគាត់នេះណាតាមអឺបក់តែម្ដងឯងអូនស៊ីភ័យបងធានាជូនណាបងធានាស៊ីភ័យហ្មងណប់ចិត្តជួយស្ញាបងមួយសម្រាប់អ្នកដែលគាត់ចង់បានជាមួយនឹងអឺនេះអឺហ្វមលៀងមុខណាហ្វមលៀងមុខលក់ដាច់ហើយណាឥឡូវគឺថា order មកទៀតហើយណា5000ទៀតគឺមកអស់ហើយឥឡូវគឺថែម5000ទៀតទៀតហើយសម្រាប់ចិត្តអើយខ្ញុំលក់គ្រប់អឺអ្វីដែលខ្ញុំចង់បានគឺខ្ញុំបានធ្វើបានហើយឥឡូវនេះគឺខ្ញុំលក់បាន10000ទៀតហើយណាអញ្ចឹងបងបងអូនអូនដែលគាត់អឺនៅមានបញ្ហាស្បែកមុខនេះសម្រាប់អ្នកជន់អឺអ្នកមានមុនអានេះសម្រាប់អ្នកជន់ណាស្នប់ចិត្តអាចធ្វើការ order បានតែ18000រៀលទេ18000រៀលតម្លាក់លេខតម្លាក់ទីតាំងបងយកឲ្យណាមិនថានៅទីណាកន្លែងណាគឺបង free ជូនតែម្ដង free ដឹកអត់អត់ free ទេ18000អត់ free ដឹកឯងងាប់ដាច់ចោលហើយប្រមាថហើយស្នប់ចិត្តណាដែលគាត់ឃើញឯនេះនេះជាមួយនឹងអឺអេអេគាត់មានណាបកខ្នងណាអូបកឯណាណៃទៅមើលស្វាល់ Hello Hello ឃើញឯសាច់ស្អាតទេនេះធ្វើការបកជាមួយនឹង MNK brand ណាចាំណាបងប្អូនណានេះឥឡូវនេះគឺ50ដុល្លារបើសិនជាយកដល់ទេគឺបងដាក់បងដឹកជូន50ដុល្លារជាមួយនឹង MVP មួយកប៉ុងទៀតអញ្ចឹង2ដបមែនបងចានេះ2នេះ50ដុល្លារអូនយកចាស់2នេះ50ដុល្លារតម្លាក់លេខតម្លាក់ទីតាំងឥឡូវនេះបងលក់ជូនបងសួរថាពីនេះ50ដុល្លារអូនណាតម្លាក់លេខតម្លាក់ទីតាំងមកលក់ក្នុង LINE អើបងលក់ promotion ដាច់ឆ្នាំនឹងបងឈប់លក់ហើយណាបងលក់តអស់ហើយបងឈប់លក់ហើយបងឈប់ថែមហើយនេះមានស្តុកមានតែប្រមាណទេអញ្ចឹងសំណប់ចិត្តណាដែលធ្វើតម្លាក់មុនគឺអត់តមានឈុត150មានអីខ្លះបងអូឈុត150ជាមួយនឹងឈុត150គឺយើងមាន VIP មួយកប៉ុងអូន VIP មួយកប៉ុងផ្កាឈូកមួយកប៉ុងអឺពេញបកមួយដតឈុត150មាន VIP មួយកប៉ុងផ្សេងបកមួយដបអឡូជំរាបសួរអឺអីគេអូនបងអីគេបើអូមកជាប់ LINE បើមានតិចតិចបងនេះឲ្យអូខេហ្នឹងហើយព្រោះអីខ្ញុំមកអើយគេខាងអីងាប់ហើយអីបានគេតាក់តងទៅគេយកលៀងទៅសអត់បងលៀបសអូនបកទៅសហើយអូនលៀងទៅសមិនបងអត់យល់អូនបានប្រមាណ10បងអូនឯងបានប្រមាណ10អីគេបានប្រមាណដងបងអូបកម្ដងឯងបើណាបកតែម្ដងឯងអូនបំពន់ដៃលេគឺដឹងអសឯណាណប់ចិត្តនេះបំពន់ដៃលេគឺគឺដឹងតែសហើយណប់ចិត្តយកបក10បកបងអូនអូននេះតអូននេះអូននេះតអូនអូនយកឯគេអូនអូនយកឯគេទឹកបកមែន1 10បកអត់យល់ដែរសេអត់អត់នេះបាន2មុខបកបានណាអូបកម្ដងឯណាមកចិត្តណានេះឈុតនេះយើងបកបានតែម្ដងឯមកតួខ្លួនណាមកតួខ្លួនម៉េចនេះវាសលីនចុះបាត់ឡៃវីអធីអូឡៃវីអធីឡៃវីអធីប្រហែល150VIP 1 គីឡូ150ការឈុកនេះអឺ25អឺយក1គីឡូ20ដុល្លារអូពីប្រអត់នេះមកលក់20ដុល្លារទេតែបើសិនជាយកមួយ12ដុល្លារណាប៉ុន្តែឥឡូវនេះគឺបង free ជូនណាអឺជាមួយនឹងពេញបករបស់យើងគឺ50ដុល្លារប៉ុណ្ណេះមែនសួរទឹកបកទេបងសួរឯគេបើសួរឯគេលេនេះហ៎លេ VIP បើលេ MVP នេះគឺ1គីឡូ20រៀលឯអូន1គីឡូ20រៀលឯមកកប៉ុងនេះគឺ12ដុល្លារណាមកកន្លះគីឡូជាង how much នេះ50អូនឈុតនេះ50បងលក់ជូនបង promotion នេះណាអូនណាបងចុះបើយកតែប្រេងបកហ្មង50អូន50តែដោយសារនេះគឺបង free ជូនដោយសារអីអូនតើអូនបកហើយអូនអត់ត្រូវប្រើនេះអត់បានទេណាអូនណាទឹកបកមួយហ្មង50អូន50នេះ
ប៉ុននេះ50ណាបើអូនយកនេះក៏50ដែរតាទេក៏50ដែរតែបងថែមជូន MVP នេះដើម្បីឲ្យអូនលាបទៅដើម្បីតិចស្បែកបំពណ៌ស្បែកមកវិញបកម៉ែម៉ានម៉ោងមក2ម៉ោងអូន2ម៉ោងអូយឡើងព្រួយស្ទាមហ្នឹងអូយសាហាវមិនចេញមកជិះជូតជិះជេលើកអីលើកបេះចេញអស់ឡើយបកចេញសាហាវណាបងប្អូនអើយឥឡូវអញ្ចឹងទៅបើសិនជាសំណប់ចិត្តណាអត់អត់លៀបដល់នេះណាហើយនេះវាធ្វើនឹងតែហើយវាធ្វើនឹងអស់នេះបកមកចេញមកអញ្ចឹងណាអូនបកប្រហែលដល់2ម៉ោងអូនបើខាងបងបកឲ្យប្រហែលអូបងប្រម៉ូសិនដល់ដាច់ឆ្នាំនឹងអូនដល់ដាច់ឆ្នាំចូលឆ្នាំ2019គឺបងបិទប្រម៉ូសិនហើយមកបកដល់ហាងគឺ50ដូចគ្នាណាបងអូនយកទៅប្រើដល់ផ្ទះគឺដូចគ្នាគ្រាន់តែថាអូនបកដល់ហាងអូនប្រើពេលវេលាជាមួយបងអូនចំណាយពេលប៉ុន្តែបើសិនជាអូនយកទៅបកនៅផ្ទះខ្លួនឯងគឺស្រួលមែនទែនគ្រាន់តែធ្វើការលាបយកភ្លឺឡើងបកអូហូចេញតាមផ្ទះអត់ចាំបាច់ចំណាយពេលច្រើនយល់ទេអញ្ចឹងស្រួលមែនទែនណាស្រួលមែនទែននេះឥឡូវមកចាហៀងពីនេះបន្តិចអូខេអូយបកឃ្លៀកចេញមកទាំងកាប់ស្រីរីរីណាឥឡូវនេះពួកខ្ញុំធ្វើការបកហើយអស់ហើយអូខេហើយអូនេចាំមកអត់ទេណាអូខេហើយមកទៅណាបងមូសានស្កើអូនសួរក្រែមលៀង